តសរង្គជនជាទីមេត្រីរដ្ឋបាលប្រធានាធិបតីអាមេរិកលោកជូបាដិនបានចេញមុខការពីចំពោះការសម្ដែងចិត្តដកទ័ពនៅអាហ្គានីស្ថានប៉ុន្តែទម្លាក់កំហុសលើលោកត្រឹមចំពោះភាពចលាចលដែលបានកើតឡើង រដ្ឋបាលប្រធានាធិបតីអាមេរិកលោក Joe Biden បានចេញមុខការព្រួយការសម្ដែងចិត្តរបស់ខ្លួននៅក្នុងការដកកងទ័ពអាមេរិកចេញពីអាហ្គានីស្ថានប៉ុន្តែបាននិយាយថាដំណើរការដកខ្លួនការវិស្នាមពីឆ្នាំ2021នោះគូសរំលឹកឲ្យឃើញថាទីក្រុង Washington ចាំបាច់ត្រូវត្រៀមលក្ខណៈឲ្យបានល្អប្រសើរជាងនេះសម្រាប់ scenario ដែលមានហានិភ័យខ្ពស់នៅក្នុងពេលអនាគត នេះបញ្ជូនតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី7ខែមេសាឆ្នាំ2023នៅក្នុងរបាយការណ៍សំខេបដែលបានជិញផ្សាយកាលពីថ្ងៃប្រហស្សសប្តាហ៍នេះបੰដាទីភ្នាក់ងាររដ្ឋាភិបាលអាមេរិកដែលជាប់ពាក់ព័ន្ធនឹងក្នុងដំណើរការនោះក្នុងតំបន់ចਿੰងពីអាហ្គានីស្ថានបាននាំគ្នាទម្លាក់កំហុសទៅលើរដ្ឋាភិបាលអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំ សម្រាប់បៃតងហាប់សេមសេងដែលបាននាំឲ្យកើតមានភាពចលាចលនៅកំឡុង perman ថ្ងៃចុងក្រោយនៃការដកខ្លួនរបស់សហរដ្ឋអាមេរិករបៃកាបានសង្កត់ធ្ងន់យ៉ាងនេះថាជំរឿរបស់ប្រធានាធិបតី Biden សម្រាប់មជ្ឈបាយដើម្បីអនុវត្តដំណើរការដកកងទ័ពអាការនៃស្ថាន គឺត្រូវបានរដ្ឋបិតជាខ្លាំងដោយសារតែលក្ខខណ្ឌបង្កើតឡើងដោយប្រធានាធិបតីដែលកាន់អំណាចមុនលោករដ្ឋាភិបាលលោកដូណាល់ត្រាំគឺជាអ្នកដែលបានបរិច្ចាគកិច្ចព្រមព្រៀងនោះក ontract ជាមួយនឹងក្រុមតាលីបង់ហើយលោកចូលបៃដិនបានសន្យាថានឹងគោរពតាមកិច្ចព្រមព្រៀងនោះ ប៉ុន្តែរបាយការណ៍សង្ខេបខាងលើបានរិះគន់ចំពោះអាតីតប្រធានឥធិពតីដែលមកពីគណៈបក្សសាធារណរដ្ឋនេះសម្រាប់បញ្ហាខ្វះការរៀបចំផែនការដើម្បីអនុវត្តកិច្ចប្រឹងប្រែងដែលរដ្ឋបាលខ្លួនបានចរចា រដ្ឋបាលការបានអះអាងយ៉ាងដូចនេះថានៅកំឡុងការធ្វើអន្តរាគមន៍ការពីរដ្ឋបាលលោកត្រាំមកកាន់រដ្ឋបាលលោកបៃដិនរដ្ឋបាលដែលចាប់អាណត្តិបានបានផ្តោតផែនការណាមួយអំពីរបៀបដែលត្រូវបានអនុវត្តការដកកងទ័ពដំណាក់ការជុងក្រៃឬរបៀបដើម្បីជំលឿនពលរដ្ឋអាមេរិកព្រមទាំងពលរដ្ឋអាហ្គានីស្ថានដែលធ្វើការឲ្យទីក្រុងវ៉ាស៊ីនតោននោះឡើយ សម្បីតែតនៅពេលដែលលោក Biden ចូលកាន់អំណាចក៏មិនទាន់មានផែនការនេះដែរថ្នាក់ការបរិឆេទដែលត្រូវបានប្រំពេញគ្នាជុំវិញការដកខ្លួនអៃផតពីអាហ្គានីស្ថាននៅសារត្រឹមតែប្រហែលខែទីតែប៉ុណ្ណោះគួរបញ្ជាក់ផងដែរថារដ្ឋបាលរបាក់អាហ្គានីស្ថានដែលគ្រប់គ្រងដោយអន្តរជាតិបានដួលរលំការពីពេលកណ្ដាលខែសីហាឆ្នាំ2021នៅពេលដែលក្រុមតាលីបង់បានចូលគ្រប់គ្រងរដ្ឋាភិបាលទីនេះកាប៊ុលនៅកំពុងដំណើរការដកកងទ័ពរបស់ អាមេរិកកងទ័ពអាមេរិកបានចំណាយពេល2សប្តាហ៍ចាប់ពីពេលនេះមកនៅព្រលានយន្តហោះកាប៊ុលដើម្បីធ្វើប្រតិបត្តិការជំនះពលរដ្ឋអាមេរិក ហើយនឹងជួយជាតិអាហ្គានីស្ថាននៅកំឡុងប្រតិបត្តិការជំនលះក្រុម ICIS ប្រចាំនៅអាហ្គានីស្ថានក៏បានវេលប្រហារបំផ្ទុះគ្រាប់បែកឥតគិតដែលបានបាត់ជីវិតមនុស្សយ៉ាងហោចណាស់175នាក់រួមទាំងទាហានអាមេរិក12នាក់ផងដែរជាហេតុនាំឲ្យស្ថានការណ៍កាន់តែចលាចលយ៉ាងណាក្ដីខណៈរបស់កាកាពីថ្ងៃប្រហែលមិនបានទទួលស្គាល់ដែរបາງចំហោះអំពីកំហុសឆ្គងរបស់លោកបៃដិននៅកំឡុងការដកកងទ័ពនៅអាហ្គានីស្ថានក៏ដែរ ប៉ុន្តែរបាយការណ៍នោះក៏បានលើកឡើងថាសហរដ្ឋអាមេរិកបានរៀនពីមេរៀនដ៏ត្រឹមលក្ខណៈឲ្យប្រសើរនឹងផ្ដល់ពេលវេលាជាងមុនសម្រាប់ការជម្លៀសមនុស្សក៏ដោយគឺសម្រាប់សេណារីយ៉ូដ៏អាក្រអាក្របំផុត